អូខេសួស្តីពុកម៉ែបងប្អូនអ្នកស្វាគមន៍មកកាន់ឆ្នែល KH Money Online ទៀតហើយអូខេថ្ងៃនេះដែរសតើមានកម្មវិធីថ្មីថ្មីទាំងអស់ហ្មងថ្ងៃហ្នឹងអូខេថ្ងៃហ្នឹងគឺមានកម្មវិធីថ្មីទៀតហើយចង់ចែកលេខពុកម៉ែបងប្អូនទាំងគ្នារកលុយ free free អូខេហ្នឹងហើយកម្មវិធីហ្នឹងតោះឥឡូវកុំឲ្យខាត់ពេលយូរចូលទៅកាន់ Play Store ទាំងអស់គ្នាដើម្បីដំឡើងកម្មវិធីមួយហ្នឹងទាំងអស់គ្នាអូខេហ្នឹងហើយនេះគឺកម្មវិធីមួយហ្នឹងអូខេពុកម៉ែបងប្អូនទាំងគ្នាហើយនៅពេលពុកម៉ែបងប្អូនទាំងគ្នាចូលទៅកាន់ Play Store អាច search ឈ្មោះនឹងបានឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងដាក់ link ហើយនឹងដាក់លេខ code ដើម្បីចុះឈ្មោះជាមួយនឹងកម្មវិធីមួយនេះទាំងអស់គ្នាអូខេដោយសារកម្មវិធីមួយនឹងខ្ញុំបានដំឡើងមិញរួចហើយអញ្ចឹងខ្ញុំសូមចុចចូលទៅក្នុងកម្មវិធីនឹងដើម្បីលេងតែម្ដងអូខេតោះឥឡូវយើងចូលទៅក្នុងកម្មវិធីនឹងទាំងអស់គ្នាហ្នឹងហើយសូមពុកម៉ែបងប្អូនតោះនេះសូមចាំបន្តិចទៅអូខេហ្នឹងហើយអូខេតោះឥឡូវពងដំណើរការអូខេអូខេហ្នឹងហើយនៅពេលដែលចូលទៅក្នុងកម្មវិធីនឹងព្រៀងគឺគេត្រូវការលេខកូដដើម្បីដាក់លេខកូដហ្នឹងទៅគឺយើងនឹងទទួលបានចំនួននេះអឺ300កូពិចណាអូខេហ្នឹងហើយនេះតើបើសិនជាពុកម៉ែបងប្អូនទាំងគ្នាអត់ដាក់លេខកូដទេអញ្ចឹងគឺអត់នេះអាចនេះតើគឺអត់អាចដកលុយចេញពីកម្មវិធីនឹងបានទេបើសិនជាដាក់លេខកូដខ្ញុំខ្ញុំក៏អរគុណច្រើនណាស់ជាមួយនឹងការដាក់លេខកូដរបស់ខ្ញុំហ្នឹងហើយឥឡូវខ្ញុំធ្វើការដាក់លេខកូដគេមួយសិនដើម្បីដកលុយបានដែរអូខេហើយចុចពាក្យថា go នេះទៅហើយលេខកូដខ្ញុំខ្ញុំដាក់នៅខាងក្រោមវីដេអូសម្រាប់ឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងដាក់លេខកូដអញ្ចឹងណាអូខេឥឡូវចុចពាក្យ go ទៅគឺយើងនឹងទទួលបាននេះចំនួន300 copic ហ្នឹងហើយហើយចុចខាងក្រោមហ្នឹងទៅអូខេឥឡូវយើងមកដល់ទម្រង់បែបនេះហើយគឺឡើយនេះក៏អត់មានដែរយើងចុចខ្វែងចោលទៅហើយឥឡូវយើងធ្វើការ play ជាមួយនឹងកម្មវិធីនេះអូខេគឺកម្មវិធីនេះគឺគេតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងលោកតាគុំគូចង់និយាយថាលេខដូចគ្នាអញ្ចឹងយើងរុញមកអោបគ្នាមកអូខេលេខ1អញ្ចឹងហើយយើងអាចវាសមិនចេះអញ្ចឹងយើងអាចធ្វើការC1 អូខេបើសិនជាពុកម៉ែបងប្អូនទាំងគ្នាដាក់លេខកូដគឺវាលោតតម្រងនៅកន្លែងនេះលោតនៅតម្រងកន្លែងហ្នឹងគឺលោតតម្រងអញ្ចឹងបើសិនជាអត់បានដាក់លេខកូដទេគឺវាអត់លោតចេញអញ្ចឹងឲ្យទេអញ្ចឹងគឺយើងអត់អាចដឹងថាយើងដកលុយបានឬក៏មិនដកលុយបានដែរហើយអញ្ចឹងងាយស្រួលមែនទែនជាមួយការហ្គេមនេះគឺធ្វើការលេងបែបហ្នឹងអូខេនេះក៏ខ្ញុំប្រាប់ត្រួសត្រាសឲ្យពុកម៉ែបងប្អូនទាំងគ្នាដឹងទេក៏ចកត់វាលើនឹងទេចកត់ទៅជាប់ហើយអោសមកអោបគ្នាទៅលេខគូគូដូចគ្នាអញ្ចឹងយើងយកមកដាក់គ្នាមកយើងអាចប្រវល់វាបានឃើញទេយើងអាចទាញលេខណាឲ្យត្រូវត្រូវគ្នាវាមកគឺវានេះអូខេយើងអាចទាញហើយយើងអាចគុំអញ្ចឹងនេះស្រួលមែនទែនហើយនេះយើងត្រូវមើលឡើងលេខ2នេះដែរលេខ2នេះឃើញមានកូពេចឯងស៊ីទៅឃើញកូពេចវាលោតឡើងហ្នឹងហើយ
យើងគុំរហូតទៅនេះស្រួលទេសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាជាមួយហ្គេមហ្នឹងអូខេហ្នឹងហើយឥឡូវយើងប្រាប់ត្រួសត្រាសពីរបៀបលេងប៉ុណ្ណឹងបានហើយអញ្ចឹងឥឡូវយើងទៅទៅមើលការលុយរបស់វាចំនួនក៏ពេកប្រមាណដែលយើងអាចនេះបានអញ្ចឹងណាអូខេហ្នឹងហើយឥឡូវខ្ញុំបងអត់ដល់ឥឡូវថយសិននេះខ្ញុំសុំថយសាំទីនឹងហើយនេះជាមួយនឹងនេះយើងអាចបុកហ្គេមបុកអីមកអែមអូខេនេះទីង Play Store Play Store មកលុយក្នុង Play Store មែនហើយនេះគឺលុយនៅក្នុង PayPal ចាប់ពី3ដុល្លារយើងអាចដកបានហើយអូខេនឹងហើយគឺងាយស្រួលមែនតើនឹងហើយយើងអាចដូរចំនួនគ្រាប់ពេជ្រនេះចំនួន66,000ហ្នឹងគឺស្មើនឹង1ដុល្លារយើងអាចដូរវាបានជាមួយគ្រាប់ពេជ្រដែលយើងរកបានមិញហ្នឹងណាអូខេហើយមួយទៀតគឺនេះគឺជាលេខណែនាំរបស់ខ្ញុំនឹងហើយខ្ញុំនឹងដាក់នៅក្រោមវីដេអូរបស់ខ្ញុំដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាដាក់លេខកូដខ្ញុំផងដែរអូខេនឹងហើយបើសិនជាអត់ដាក់លេខកូដខ្ញុំក៏បានដែរឲ្យសំខាន់ឲ្យមានលេខកូដចឹងណាសំខាន់ឲ្យយើងអាចចូលទៅក្នុងកម្មវិធីខ្ញុំបានហើយនេះគឺជាលីងរបស់ខ្ញុំខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូដែរអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាដាក់លេខកូដហើយនេះហើយគឺយើងនឹងទទួលបាន300ពេជ្របន្ថែមជាមួយនឹងការដាក់លេខកូដណែនាំរបស់នរណាម្នាក់អញ្ចឹងណាអូខេហ្នឹងហើយជាមួយកម្មវិធីហ្នឹងគឺងាយស្រួលទេជាមួយកម្មវិធីនេះយើងអាចលេងមួយវាជារឿងរងាយទៅគឺយើងអាចទទួលបានលុយឯងសួរសួរឯងអូខេហ្នឹងហើយហើយយើងធ្វើការលេងទៅឥឡូវយើងធ្វើការ play វាទៀតទៅជាមួយការលេងអញ្ចឹងណាអូខេហ្នឹងហើយងាយស្រួលអូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកចំលែកពុកម៉ែបងប្អូនទាំងគ្នាឲ្យរកលុយជាមួយនឹងកម្មវិធីហ្នឹងអូខេហ្នឹងហើយបើសិនជាមានកំហុសខុសឆ្គងអ្វីណាសូមអធិស្ឋានផងអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយកុំភ្លេចជួយ like ហើយជួយ subscribe ដល់ស្ងាត់ហ្នឹងដើម្បីទទួលបានវីដេអូដែរថ្មីថ្មីដែលមានកម្មវិធីណាថ្មីថ្មីយើងនឹងទទួលបានមុនគេអូខេហ្នឹងហើយជួបគ្នានៅវីដេអូ